សារព័ត៌មានខ្យូដូរបស់ជប៉ុនបានចុះផ្សាយការពិភាក្សាថ្មីៗនេះថាភាគីកម្ពុជាយើងបានអញ្ជើញរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរីហ្គៃឡាវរ៉ូវឲ្យមកចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ាននិងកិច្ចប្រជុំដែលពាក់ព័ន្ធផ្សេងៗទៀតដែលគ្រោងនឹងធ្វើឡើងនៅដើមខែសីហាឆ្នាំ2022នេះប្រពន្ធព័ត៌មានដដែលបន្តថាការសម្រេចចិត្តនេះទំនងជាបង្កឲ្យមានការព្រួយបារម្ភ ប្រពន្ធព័ត៌មានពីខ្យូដូដដែលអំឡុងការថ្លែងក្នុងសន្និសីទសារព័ត៌មានខ្លីមួយកាលពីថ្ងៃពុធទី6កក្កដាជូនដល់បណ្ដាអង្គទូតស្ដីអំពីលទ្ធផលនៃទស្សនកិច្ចលើកទី2របស់ប្រេសិតពិសេសប្រធានអាស៊ានឆ្នាំ2022ស្ដីពីមីយ៉ាន់ម៉ាក្រុមមន្ត្រីការបរទេសកម្ពុជាឲ្យឧត្តមប្រាក់សុខុនបានមានប្រសាសន៍ថាលោកបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនឹងចូលរួមវេទិកាថ្នាក់តំបន់របស់អាស៊ាននិងកិច្ចប្រជុំដែលពា
chôn sàn rí nẹ nòm bịa cổ xuống ca bò rô tê Campuchia đài bọn tái bộ miên ca chlòi tọp lõi mở tôn ở bên này. Campuchia đã chia bà thiên ASEAN ở chân này có ban ảnh chơi Myanmar ôi mở chô ruông cách bà chung phòng đáy bà tụ bấy cổ rôn tái chia đầm náng đai mần mến chỉ nẹ nè dô bài cả đói cho nì bởi dương ta bà xa rô bó ai ở đông bà sổ khôn. Cô trong điệp tha Campuchia đang thua chia một chạp tế này cách bà chung thân ạ rộn một trái cao bò rô tê ASEAN có đồ chia cách bà chung để bẹp bòm xanh tiết nơi rì thân đi bà nông bình xâm ra bà dạ bệt bốn tháng ngày chạp bì tháng ngày tì b ចំបាតគោរំលឹកដែរថាចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែនបានចាប់ផ្ដើមកាលពីចុងខែកុម្ភៈមកការចូលរួមរបស់រុស្ស៊ីនៅក្នុងកិច្ចប្រជុំជាលក្ខណៈអន្តរជាតិនានារមែងមានភាពចម្រូងចម្រាសក៏ដោយសារតែភាគច្រើនប្រទេសលោកខាងលិចមិនចង់ឲ្យរុស្ស៊ីនឹងចូលរួមឡើយហើយប្រការនេះក៏បង្កក្តីផលលំបាកផងដែរដល់ប្រទេសជាម្ចាស់ផ្ទះដែលរៀបចំកិច្ចប្រជុំដោយហេតុថាមានប្រទេសមួយចំនួននឹងចង់ធ្វើពហិការជំនួសពហុ
ទោះបីជាយ៉ាងណាក៏ដោយប្រភពពីរដ្ឋាភិបាលកម្ពុជាមួយរូបបានប្រាប់ទៅសារព័ត៌មានខ្យូដូថារដ្ឋមន្ត្រីការបរទេសអាស៊ានគឺលោកសេរីហ្គៃឡាវរ៉ូវនឹងភាគច្រើនគឺទំនងជានឹងចូលរួមតាមការអញ្ជើញនេះហើយ។